សួស្តីបាទសួស្តីបងប្អូនទាំងអស់គ្នាជាទីក្រុមបាវលមកជួបខ្ញុំបាទផងទៅតាមគូសានជាថ្មីម្ដងទៀតហើយតាមរយៈវីដេអូអាតអាសេនដេតអូខេបងប្អូនទាំងអស់គ្នាបន្តពីយើងថែមបានតែពើនេះមកគឺវាខ្លាំងសាហាវមែនតើហើយតោះឥឡូវយើងចាប់ដើមទុកវាចោលហើយទៀតហើយយើងចាប់ដើមទៅរៀបចំទៅធ្វើការងារផ្សេងពីនឹងទៀតបងប្អូនទាំងអស់គ្នាតោះឥឡូវជាដំបូងនឹងបងប្អូនទាំងអស់គ្នាសួរសួរខ្ញុំថាពួកមនុស្សនឹងប្រកាត់ពូជបានណតាមពិតខ្ញុំមកចង់ធ្វើតាំងពីសោះមិនចេះភ្លេចដែរបងប្អូននោះនេះចង្កាពេលខ្លះភ្លេចដែរហ្នឹងខ្ញុំអត់ដឹងថាវាប្រកាសបានបានទេឥឡូវចាំមើលសាកមើលទាំងអស់គ្នាព្រោះខ្ញុំអត់ទាន់បានសាកឯងបងប្អូននោះនេះអឺហើយណាមួយឈ្មោះវាខុសគ្នាទៀតខ្ញុំអត់ដឹងថាតោះឡាឈ្មោះស្រីហ្នឹងដូចថាឥឡូវអូប្រមាណថាមួយនេះឈ្មោះ Hunter តោះឡាខាងស្រីហ្នឹងឈ្មោះ Hunter ដែរបានប្រកាសបានទេអត់ទេខ្ញុំអត់ដឹងទេបងប្អូននោះនេះអឺចុះកន្លែងនេះមានកណ្ដៃដែរបាននេះថាម៉េចអឺមានក្បាលខ្មៅទៀតខ្ញុំមកសើយល់ដែរអានឹងដូចជាយើងនេះនេះវាមានមេធីនដែរតាអូខេឥឡូវចាំមើលខ្ញុំដាក់ខាងស្រីនេះមើលនេះដូចជាអត់ទេបងប្អូននេះមើលតំណងដូចជាអត់ទេអានេះបើតាមស្មានមើលប្រហែលជាតលាតលាវាដូចគ្នាបងប្អូនគ្នាដូចវាខុសពូជសាសអញ្ចឹងអត់ទេអត់ប្រកាន់ទេបងប្អូននេះអានឹងដល់ខ្ញុំសាកមើលថែមឲ្យវាដូចគ្នាមួយទៀតសាកមើលអានឹងមិនអាចដឹងច្បាស់បងប្អូននោះនេះដូចជាអត់ទេបងប្អូននេះឃើញទេខ្ញុំមើលទៅអត់ទេអូខេវាដាក់ស្អីគេនេះបើសិនជាវាប្រកាត់វាឡើងអីបងប្អូននេះវាឡើងអាដូចជាមេធីនមកជួពណ៌លឿងលឿងអញ្ចឹងមិនន័យថាអត់ទេហើយមួយទៀតពួកវាយវិននេះក៏ខ្ញុំមិនដឹងថាវាប្រកាត់ទេអត់ដែរឥឡូវខ្ញុំសាកមើលមើលព្រោះធម្មតាវាយវិននឹងដូចជាវាអត់ឲ្យប្រកាត់ដែរបងប្អូននោះនេះអានេះ fire ដែរអានឹងធម្មតាវាអត់មានភេទទេណាប៉ុន្តែពេលលេងនេះវាមានភេទខ្ញុំអត់សូវយល់ដែរឥឡូវខ្ញុំសាកមើលមើលខ្ញុំចង់ដឹងថាវាប្រកាត់បានឬអត់ទេអានេះឈ្មោះនេះញីនេះឈ្មោះស្រាប់នេះឥឡូវខ្ញុំសាកមើលមើលវាប្រកាត់ទេអូចុះឡើងចុះឡើងអើម៉ាអឺ Hyvan អាចប្រកាត់ពូជបានបងប្អូននោះនេះលយមែនតើនេះអូ Hyvan អាចប្រកាត់ពូជបានអរដងខ្ញុំស្អប់រឿងអាក្រហមក្រហមហ្នឹងវាជួចចិត្តឡើងមែនតើបងប្អូននោះនេះខ្ញុំឆ្ងល់មែនតើគ្រាន់តែខ្ញុំបើកហ្គេមមកវិញឡើងដល់ម៉ានដង3 4ដងគ្រាន់តែឡើងហើយមិញហ្នឹងឡើងមួយសាហ្នឹងខ្ញុំគិតថាខ្ញុំចង់ឈប់មួយផ្លេតឲ្យវាបាត់អាហ្នឹងចាំរីខតដល់ពេលវាបាត់មួយស្ទូហ្នឹងខ្ញុំគ្រាន់តែចាប់ដើមរីខតឡើងវាឡើងទៀតខ្ញុំមិនជល់ហ្មងចុះអានេះមេធីងលឿនណាឥឡូវចាំមើលបន្តិចទៀតមើលហើយដល់ពេលខ្ញុំពេលខ្ញុំរកថែមវិនិចបងប្អូននោះនេះនិយាយវិថានឹងអង្គុយចាំឡើងមួយម៉ោងកន្លះចង់ពីម៉ោងអីវាអត់តន់ឡើងហ្នឹងអាក្រហមក្រហមហ្នឹងដល់ពេលយើងអត់ចង់បានងាកឡើងងាកឡើងហើយដល់ពេលឡើងអាក្រហមក្រហមហ្នឹងពិបាកធ្វើដំណើរមែនតើនិយាយវិថាដើរទៅណាក៏ក្តៅដើរទៅណាក៏ក្តៅដែរអើយចេះបាត់ផ្កាអូខ្ញុំខូចកៅអៅថ្ងៃមុនអត់តន់បានជួសជុលផងជប់អានេះធ្លាក់លីមូដែរអឹងស្មានធ្លាក់ពងមិញអឺចង់ក្បាលហេរ៉ូខូចក្បាលថ្ងៃមុនប្រហែលជួលតាមើលនេះនេះនេះអើយរិះភាមួយសិនងាកខូចងាកខូចធ្វើអីនេះក៏ខូចហ្នឹងឥឡូវយើងដាក់ក្បាលវិញមកខ្ញុំដូចជាមានស្គីននេះខ្ញុំនៅសល់ស្គីននេះដាក់ស្គីនវាឲ្យវាប្រើម្ដងមកអានេះស្គីនថ្មីហ្នឹងមែនអាស្គីនមិនចុះអូអានេះដាក់អានេះតាអានេះវណ្ណៈនេះនេះមានស្គីនដាវស្គីនអីនៅជាប់នៅនេះអានេះអឺGB បងប្អូននេះយើងអាចដាក់វាតាមខ្លួនបានណាមិញពាក់អាវយ៉ាងរៀងសង្ហាតិចតិចមើលតិចមើល
មានអីសង្ហាដែរតានេះអត់ចាំងអត់ចង់អត់ចាំងល្អអូកន្លែងណាយចាំងណែចុយលយដែរណានិយាយទៅម៉ូតអានេះវាស្អាតស្អាតមែនតើបងប្អូននេះឥឡូវសំខាន់នោះពងនេះធ្លាក់មកឯងតាមពិតនេះគេអាចប្រកាត់បានសោះអូខេខ្ញុំក៏ដងខ្ញុំអត់ដែរប្រកាត់ទេនេះបានមកហើយនេះពងនេះតោះតោះតោះឥឡូវយកវាយឺតទុកសិនមកដល់ទុកនោះនេះហ្មងនេះសិតពងនេះនេះអានេះអានេះ level ហ្មងអានេះហ่า level អូ level វាផ្សេងគ្នាវាអត់ដល់ពេលវិញញាស់មកខ្ញុំមិនដឹងថាវាកាត់តាមអាធំអីកាត់តាមអាតូចទេអត់ឈប់យករបស់ទុកនេះសិនមើលទៅតោះចាំមកបាត់អាក្រហមក្រហមហ្នឹងມັນងាយស្រួលធ្វើដំណើរតែខ្ញុំពិបាកធ្វើដំណើរទៅតាមតិចក្តៅដល់ពេលវាក្តៅខ្លាំងវាបៃព្រិលហ្មងវាព្រីមើលអត់ច្បាស់ពិបាកលេងមែនតើអញតបមកខ្ញុំថាខ្ញុំចង់ធ្វើអីមិញคลิกបាត់ទៀតខ្ញុំនៅសល់ skin មួយអានេះដូចនៅសល់នេះ skin មួយទៅពាក់ទៀតហ្មងអត់វាសង្ហាបន្តិចមកជួយស៊ឺម៉ាអ៊ីអត់ឡើង level link តបមកថ្ងៃហ្នឹងខ្ញុំចង់រត់ទៅរៀបចំថែមនេះមួយបងប្អូននេះនេះអាសត្វដូចខ្ញុំប្រាប់បងប្អូនរបស់គ្នានេះអា spider នេះគឺវាបានកើតមក spider គួសមហើយមាន level ធំ level តូច level ស្អីមកកណោនេះអត់តាន់បានតែមើលទេហើយអាការថែមរបស់វានឹងវាស៊ីអានេះបងប្អូននេះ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 ដូចជានៅកន្លែងនេះនេះដូចជានេះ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 បងប្អូននេះវាថែមអានេះយើងដូចជាមានច្រើនដែរឥឡូវខ្ញុំធ្វើ10មើលបាននេះខ្ញុំធ្វើ10សិនមកខ្ញុំមិនដឹងថាវាត្រូវធ្វើប៉ុន្មានធ្វើតិចមែន20មើលចុះច្រើនចូលទេក៏អត់បញ្ហានិយាយទៅរបស់យើងគឺកប់លូហ្មងសម្បូរណាយើងអត់ដៃយកទៅប្រើហោះហើយមួយទៀតវាត្រូវការស៊ីអាខែលនេះបងប្អូននេះយើងចង់ថែមវាតោះលើយើងប្រើខែលនេះប៉ុន្តែខ្ញុំអត់ដឹងថានេះអាខែលនេះហើយអាខែលនោះវាត្រូវការស៊ីអាស្អីនោះស៊ីអាស្អីឈីទីននោះអាឈីទីននឹងដល់លើយើងវាយអាពីងពីងនឹងมันបានដល់លើយើងយកអាខែលនោះបានមកទៅបានយើងចូលទៅថែមវាបានបងប្អូននេះប៉ុន្តែខ្ញុំធ្លាប់ធ្វើអាវិធីនេះមួយវាងាយស្រួលដែរនេះយើងត្រូវការធ្វើអានេះនេះឯវាអត់ស្ូវធំផ្លិនណាចាំមើលបងប្អូនរបស់នេះយើងខ្ញុំអត់ចង់ទៅសម្រាប់ពេញពីងនឹងទេខ្ញុំចង់សាកមើលអានេះសិនបើសិនជាអានេះដាក់ទៅវាអត់បានប្រយោជន៍ទេថែមអត់បានចាំខ្ញុំទៅធ្វើអាខែលនឹងអញ្ចឹងអះអាខ្វះនេះខ្ញុំឡើងដល់2ហ៎ខ្ញុំពាក់ច្រឡំហីអាមកវាខុសគ្នាតាអានេះគឺជាក្បាលអាវស្មៅវិញអានេះហ៎អូខុសមែនចុះណាស្គ្រីនក្បាលវានៅណាស្គ្រីនក្បាលវាស្គ្រីនក្បាលវាសង្ស័យមើលមើលនេះហែលអូអានេះពាក់អំពត់ដល់ខ្ជិលពាក់ខ្ញុំហៅមើលអាណាមួយអាសាស៊ីននេះអូក្បាលអាសាស៊ីនចឹងបានរៀងវាចេញមកដោយអាសាស៊ីនណាស់នេះឥឡូវយើងយកអាក្បាលណាមួយរៀងកណ្ដងតិចមើលអំពាក់មួកម្ដងឯងយកតែមួយមកបានមិនបាច់យកច្រើនពេកហុបយកតែមួយឯងយកឲ្យដល់មកកណ្ដងគោដឹកអំពាក់មួកម្ដងមើលឲ្យវាសង្ហាតិចមើលមកអស់ហ្មងអឺអញ្ចឹងហ្មងឈប់ឈប់រោលហើយណាអញ្ចឹងថ្ងៃតិចឲ្យមើលទៅវាស្រស់សង្ហាតិច
យេមិនដែរបងប្អូននេះពាក់មួកចឹងលោយកប់ដែរតាមានទាំងអន់អីតោះឥឡូវរងចាំឲ្យបាត់សិនអាក្រហមក្រហមហ្នឹងងាយបាត់ទៀតយូរគួរសមអាពេលយើងអត់ចង់វាម៉ោនវាម៉ោនញឹកញាប់មែនតើអូខ្ញុំភ្លេចនិយាយប្រាប់បងប្អូនទាំងអស់គ្នាទៀតជ្រុលលោះម៉ោយរៀបប្រាប់អស់ហ្មងបងប្អូនប្រាប់ថាខ្ញុំគួរតែដាក់សัตว์ណាកុំឲ្យវាផាសស៊ីដើម្បីកំចាត់ពួកអឧបសគ្គនៅក្នុងផ្ទះយើងនេះអាជួសម្រាប់នេះគឺខ្ញុំបានដាក់វាឲ្យវានៅនេះសัตว์គឺអត់មានអាចចូលមកដល់ក្នុងបានទេតែមកដល់គឺអាជួសម្រាប់គឺសម្រាប់ងាប់ត្រឹមកន្លែងហ្នឹងនេះហើយបន្តមកអាកើតនៅនឹងអប់នោះនោះកើតនៅនឹងអប់នោះមាននោះសិតអ្នកសិតបងធំនោះអា Hell Boy នេះអាស្ដាច់ពីគៀតយើងឯងកណ្ដឹងហ្នឹងដែរនោះនោះនោះកញ្ញា Speed យើងឯងសិតនៅហ្នឹងសិតអ្នកខ្លាំងខ្លាំងឯងនៅតែខ្ញុំរមមួយយកមកដាក់នេះនេះដាក់តែកន្លែងនេះទៀតគឺនេះអូខ្ញុំដាក់ឃើញខ្ញុំបើជ្រុលនេះហ่าខ្ញុំចង់ធ្វើអានេះមួយយកបងប្អូននេះអឺ Stone នេះខ្ញុំថាខ្ញុំចង់សាងសង់អានេះឥឡូវកុំឲ្យខាតពេលវេលាយើងអត់តន់ចេញដំណើរធ្វើការឯដែរយើងធ្វើអានេះលេងលេងមកខ្ញុំធ្វើ20មកអេ20បាយត្រាន់នេះតាមមើលតោះ30ទៅ40អីយោខ្ញុំធ្វើអានេះមកលេងលេងមកខ្ញុំចង់សង់អាហ្នឹងហើយខ្ញុំដាក់ពួកនេះនៅមកកន្លែងពួកនេះមិនបាច់ឲ្យចេញវាយចេញអីពួកនេះដូចអត់អន់ឥឡូវវាធំធំអស់ហើយនេះអាប់តែឈាមមើលបានណាខ្លាចកលោពួកនោះវាស្ពតមកបបាក់ធ្វើការធ្វើងារពួកនេះអាចនឹងងាប់អញ្ចឹងយើងគួរតែសង់វាជុកវាម្ដុំព្រោះពួកនេះប្រហែលជាខ្ញុំអត់លេងទេព្រោះចាប់មកវា level តូចៗដែរ level វាអត់សូវធំចុះអានេះ Alpha Kano ទៅចាប់ទៅចាប់អារម្មណ៍តើនេះនេះអាពួកអាស្អីទៅឈប់ៗខ្ញុំអាប់ level វាបន្តិចមកវាឡើង level ហើយអូខេខ្ញុំសាងសង់អានេះតិចមកខ្ញុំសាងសង់បិទកន្លែងនេះមកដើម្បីឲ្យកុំឲ្យមានសัตว์ណាញ៉ែញ៉ៃហើយកុំឲ្យវាញ៉ែញ៉ៃដែរព្រោះអីតែយើងអត់បិទចឹងទេជុំកាវាឃើញសัตว์ផ្សេងផ្សេងទៅពេលវាយគ្នាវាអាចនឹងរត់តែញ៉ែញ៉ៃវាចុះទៅក្រុមចុះទៅអីនេះខ្ញុំយល់ល្អខ្ញុំបិទទៅចិត្តចេះមកខ្ញុំបិទចិត្តចឹងទៅវាអត់ចុះទៅកើតទេកន្លែងហ្នឹងហ្នឹងអាហ្នឹងឆាក់ដុលកម៉ាកំព្រាអាហ្នឹងយើងចាប់បានក្មេងកំព្រាចាប់បានអីមកពួកជនអាណាថាយហ្នឹងយើងយកមកដាក់ហ្នឹងមកឈប់ខ្ញុំគួរតែដាក់ធ្វើប្លោះទ្វារមួយប្លោះទ្វារនេះធ្វើអានេះមករៀងធំបន្តិចអូខេប្លោះទ្វារប៉ណ្ណឹងត្រង់ណោះនេះអូខេខ្ញុំដាក់មកហ្នឹងដាក់មកអញ្ចឹងមកនេះខ្ញុំប្រមូលពួកនេះមកក្នុងនេះអស់សិនតោះតោះអឺធ្ងន់ទៀតណូភ្លេចអាប់គីឡូអឺធ្ងន់បណ្ដោយធ្ងន់អញ្ចឹងមានយ៉ាងហាវាអាចមិនខ្ញុំហាវាវាដើរចូលមកហ្នឹងខ្ញុំអត់តបានបិទចិត្តផងចូលមកអើពើនោះនោះណែណែប្រហែលក្បាលនោះទៀតនោះបងប្អូនឃើញអាក្រហមក្រហមហ្នឹងយូរមែនតើអត់តបានទៀតអឺអានោះធ្លាក់ដៅបណ្ដោយអឺខ្ញុំថាធ្លាក់ធ្លាក់មែនអាសាមហ្មងអាឈប់ពួកនេះវាកលោស្រាស្រាពេកមកចូលមកអស់អឺចូលមកអញ្ចឹងមកខ្ញុំតាំងបិទចិត្តកន្លែងនេះឲ្យចិត្តហ្មងមកតាមបិទកន្លែងនេះគួរតែដាក់ទ្វារមួយឲ្យធំណាស់បងប្អូននោះនេះខ្ញុំគួរតែដាក់ហ្គេតឥឡូវហ្គេតហ្នឹងប្រហែលជាដាក់2នេះអញ្ចឹងខ្ញុំដាក់ចេះមកយើងកំណាក់អញ្ចឹងយើងដាក់ហ្គេតចេះមួយហ៎បានអញ្ចឹងទៅវាស្រួលតិចវាបានរៀងធំតិចតែអញ្ចឹងវាទូពេកវាអាក្រក់មើលណូអត់មកអានេះមួយទៀត
ញ៉ឹងណាក់ហ្គេតចេះមកឈប់អាហ្គេតហ្នឹងវាថៃវិញអឺនេះមកអញ្ចឹងអឺហើយយើងដាក់ចេះមកទៀតមកអានេះក៏អញ្ចឹងដែរនេះអានេះអឺដូចជាដួហើយឈប់ឈប់ឈប់នេះអឺនេះដូចជាមួយនេះហើយដូចជាហ្នឹងឯណាខ្ញុំអត់ច្បាស់ដែរបាញ់ខ្ញុំគិតថាប្រហែលជាហ្នឹងឯងអឺនេះល្មមអូខេតោះមកខ្ញុំហៅជុះទីនេះឡើងមកហ្មងមកកុំឲ្យបាក់ចាប់វាអឺយូទីអូខេនេះធ្លាក់មកល្មមចូលក្នុងហ្នឹងទូចពេកឯងបងប្អូនហ្នឹងថាប៉ណ្ណឹងដូចជាល្មមឯណាអឺទុកវានៅហ្នឹងកុំឲ្យវាអញ្ញាញ៉ៃអញ្ចឹងក៏បានដែរអូខេខ្ញុំធ្វើផ្លាកមួយទុកចំណាំអឺនេះដាក់ផ្លាកអូទេអូខេបាត់អានោះល្មមមកមកហើយការងារដាក់ហ្នឹងមកអានេះទៀតពេកដាក់បានតែប៉ុណ្ណឹងអូខេសាញ់អ៊ីងអឺចុះចានេះអត់អាចឆេងណែមបានហ្នឹងចាកន្លែងហ្នឹងកន្លែងណាគេអាចដាក់ផ្លាកសញ្ញាបានហ្នឹងយើងអាចសរសេរឈ្មោះបានអាមួយនេះហេមិញមានអានេះមួយមានអានេះមួយនេះឥឡូវខ្ញុំសាកមួយនេះមើលហើយជាមួយនេះតាមមើលនេះអូខេខ្ញុំមើលមើលអាចរីណែមបាននេះអានេះមែនហ្មងនេះដូចជាហ្នឹងហ៎អូខេយើងដាក់មជ្ឈមណ្ឌលកុមារកំព្រាចឹងហ្មងអូខេយើងដាក់ចឹងមក Children the Center អូខេហ៊ូអសទូចពេកអូខេនេះមជ្ឈមណ្ឌលកុមារកំព្រាឯងអូអានេះបើដាក់កញ្ចក់ល្អមើលជាងឯងដល់ពេលដាក់ថ្មចេះទៅមើលពួកវាអត់ចង់ឃើញដែរអូខេយើងទុកចោលចឹងមកកុំឲ្យវាអញ្ញែអញ្ញាញអូខេតោះតោះយើងរៀបចំទៅនេះទាំងអស់គ្នាទៅថែមនេះទាំងអស់គ្នាអូមិញខ្ញុំធ្វើអានេះហាញ់នេះខ្ញុំបន្តបានយកមកហងអូខេឥឡូវជាដំបូងនេះយើងសាកល្បងមើលសិនជួយអូ my god មកកណូអូខ្ញុំភ្លេចនឹកឃើញអាហ្នឹងមិនធ្វើមួយបានមួយបងប្អូននេះធ្វើមួយបាន6ចុង20បានមកកណូអឺខាតបាត់ហើយខាតបាត់ហើយនេះអានេះដាក់នឹងទូតកោចោលហើយធ្វើមកកណូកោដឹកចឹងអត់ដឹងយកទៅណាទៀតនេះខ្ញុំភ្លេចនឹកឃើញថាម្សិលហ្នឹងវាធ្វើម្ដងបានច្រើននោះនេះខ្ញុំចង់យកអានេះមកមួយមកឥឡូវលាយខ្សលតោះអត់បញ្ហាយើងមានអីបបិនប៉ុណ្ណឹងអត់បញ្ហាជិះម៉ែវិញបន្តិចទេបងប្អូនអ្នកនេះខ្ញុំចង់ជិះអាមួយនេះមែនតើនេះខ្ជូតមែនតើអូ my god អាភៀមមានតិចទៀតមកជូតណាបងប្អូននេះនេះអត់ទៅយប់ឡើងហ្នឹងនិយាយតែរត់ពណ៌ឡើងស្រស់ស្អាតហ្មងតោះតោះតោះឥឡូវខ្ញុំសើចមើលវាមកនេះខ្ញុំឃើញមាន120 125អានេះលេវលអានេះលេវលម៉ាជុចលេវល255មែននេះមកខ្ញុំដាក់ចាំមើលត្រូវនេះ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 អូនៅឆាប់នៅសល់ច្រើនពាន់ម៉ែពូសំហ៎ទៅមើលតតតតតយើងហោះចេះមកនេះហោះចេះក៏លឿនណាស់អូខេហើយបងប្អូនអរគុណគ្នាកុំភ្លេចជួយ like ជួយ subscribe channel ខ្ញុំណាស់មួយផងហានខ្ញុំបាទសូមអរគុណទុកជំនន់សូមអរគុណតាយើងតើលឿនចុយមកនេះអានេះបានហោះទីខ្ពស់វិញតាមពិតមិញបើខ្ញុំ teleport ទៅកន្លែងខ្ពស់វិញខ្ញុំ teleport ទៅកន្លែងខ្ពស់ហើយចាំយើងហោះបានលឿនហើយដល់ពេលយើងវាអត់ចេះដូចវាបើវាវិញ
នៅវាវិញវាឈប់ចង់ខ្លះវាលោតបានខ្ពស់មែនតើខ្ញុំអត់ដឹងថាវាធ្វើម៉េចបានវាលោតបានខ្ពស់មែនតើខ្ញុំលោតដូចអត់ធ្វើបានខ្ពស់ហើយបានរៀងស្ទើស្ទើអានេះលោតទៅចុចសញ្ញាថយក្រោយដូចជាអត់ផងអីក៏លោតទៅចុចសញ្ញាទៅមុខអត់នៅតែបានតែកំពុះនោះតើអើយតើអើយលឿនណាស់លឿនណាស់លឿនណាស់អូខេអត់តបានមើលទេនេះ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 ឈប់មើលឆ្វេងមើលស្ដាំនេះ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 ចុចឈាមតិចមែនឈាម 2K អូខេខ្ញុំគួរតែចាប់មេវិញទុកអីមិនបាត់នេះអូខេខ្ញុំដូចជាអត់អីដែរណែដូចជាអត់មានសត្រូវឯណែខ្ញុំមិនបាច់ចាប់មេវិញទុកអូខេអឺខ្ញុំស៊ីអានេះមួយសិនមកអូខេអូខ្ញុំច្រឡំយកអាស៊ឺម៉ាអ៊ីមកទៀតនេះនេះនេះវាអឺស្រីទឹកទៀតអាអឺអេអឺអានឹងវាយមែនអត់បានបងប្អូននេះអត់បានទេគឺតើធ្វើខែឡើងមែនបងប្អូននេះតើធ្វើខែឡើងហ៎អូស្រីទឹកទៀតអើយតាណាទឹកអឺផ្លេចយកដបទឹកមកអាលីឯងហោះទៅផ្ទះមួយសិនអឺខ្ញុំដាក់ដបទឹកនៅផ្ទះឲ្យទៅឲ្យខ្ញុំផ្លេចយកមកខ្ញុំដាក់អាកន្លែងដាំដំណាំនោះខ្ញុំមុនហ្នឹងវាកាសស្ទាបវាក្តៅហូរវាអីហោះឯអាដបទឹកនឹងវាបាត់តលិចទៀតដល់អញ្ចឹងខ្ញុំក៏សម្រេចចិត្តថាដាក់នំនេះសិនមកហើយដាក់ឲ្យផ្លេចយកមកវិញនេះសែតហ្មងសែតហ្មងតោះឥឡូវខ្ញុំសើចមើលម្ដងទៀតខ្ញុំប្រហែលជាចាត់ការពួកអទូទូចសិននេះដូចជា level នេះយើង C3 ក្បាលនេះមើល C3 ក្បាលនេះឲ្យប្រហែលជាបានតាមមើលនេះព្រោះខ្ញុំមើលមិញធ្វើខែឡើងមួយមិញវាស៊ីដូចជា90បងប្អូននេះស៊ី90ខ្ញុំយកតាមេវិញយើងក៏បានដែរព្រោះរបស់យើងអានេះខ្លាំងណាខ្ញុំឃើញត្រប់ចេះឃ្លានឈប់មួយឈប់មួយឈប់មួយចុះមួយសិនឃើញត្រប់ឃ្លានហ្មងអើអលាយអើយយកអានេះមកធ្ងន់ចុយម៉ាស់ហាបានសិតប្រដាប់កសាងផ្ទះពូឃើញលហើយតើលឿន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 ហោះទៅលឿនមើលអូយពណ៌ខ្ជូតណាស់បងប្អូននេះពណ៌ឡើងខ្ជូតណាស់មេវិញយើងតោះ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 វេល15 10វេល20និយាយទៅវាកើតលឿនដែរបងប្អូននេះម៉ូតនេះខ្ញុំទៅដាក់ពីសិមមិញប៉ុន្តែប្រហែលជាខ្ញុំអនឡាញទុកចោលយូរព្រោះអីពេលខ្ញុំចាប់ដើមមុននឹងបានលេងហ្នឹងបងប្អូននេះជុំកៅឈប់ស្មាតមួយសិនប៊ូចងាប់ហ៎ចុចអត់ងាប់អ្ហ slow បងប្អូននេះឃើញ slow ខ្លាចចុយម៉ាហាខ្ញុំស្រឡាញ់មេវិញស្រីថ្មីពួកអានេះវា slow ពួកយើងអានោះចាស់នេះពណ៌ខ្ជូតម៉េះខ្ញុំមើលអា120មិញពណ៌ខ្មៅអែអូអានេះពណ៌ឡើងខ្ជូតនេះវ៉ាដាច់ចិត្តសោះបងប្អូននេះដាច់ចិត្តសោះវាលើទូចពេកអាសុំញ៉ាំសិនទៅហើយឡាច់ណោងប់ប៉សោះបើអាមេវិញនឹងវាលោកចេះទៅមុខឆ្ងាយឆ្ងាយពេកខ្ញុំអត់សូវអាប់ដល់មិចផងខ្ញុំវាច្រើនអាប់តែឈាមមិញ speed ព្រោះញីនឹកឃើញថាខ្ញុំអត់សូវលឹកយកលេងវានោះអេងាប់បានខ្ញុំចុះយកទៅសេះកាប់មកអឺបាន20អ่ะឈប់ស្អីគេទៀតអត់មានអីលីងអេអានោះមកធ្វើអីមកធ្វើអីមកធ្វើអី
ទៅទៅឲ្យវាវាយគ្នាហ្នឹងយើងកំមាត់កំកអូពណ៌ទៀតជួយពណ៌ខ្ជូជូតម៉េចម៉ែពណ៌ល្វែទូពណ៌ស្អាតស្អាតអូអានេះលោតខ្ពស់ស្បើមទេវិញឈប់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 ប៊ូចលោតវិញទៀតប៊ូចអេចាក់គ្នាឯងណាវាលោតខ្ពស់ពេកបងប្អូនហ្នឹងលោតក៏ធំនេះម៉ែមើលលោតខ្ពស់ហិចឆ្ងាយទៀតណាអេអឺណូស៊ីប៉េណូស៊ីប៉េណូស៊ីប៉េបាយកែបើសិនបាយកែបើសិនបាយកែបើសិនកែស៊ីប៉េលហើយអើយមកខូចអឺឈប់អូជិះម៉ែវិញអត់កាន់កាភ្លើអត់កើតផងគប់អាកែគប់ជះគឺអាញ៉ែអាញ៉ៃហ្នឹងអូយអត់ឡើងលេវែលឡើងលបោយសោះអញចេះពឹសចេះចេះពឹសឡើងត្រូវហេរ៉ូដាច់អាវតិចឡោះអេណែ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 អស៊ីប៉េបាត់ឡើយអឺអឺចាយកមេវីហ្វាមមកបានច្រើនទេតាមានអនហើយអឺអស់ស្តេមណាលីងាប់បានមួយលេវែលឡាមើលបាន37អត់តន់គ្រប់ទេតែបាន60អេអេអេចុយដល់ពេលលោតធម្មតាចេះបានខ្ពស់មែនអឺបងងាប់ឡើងនេះបាយក្អែបមួយសោះអឺងាប់ស្លាស់ចាំដល់ទៅទៅធ្លាក់កបោកចឹងបានអីអត់នេះអត់មានអីមានតែប៉ុណ្្នឹងនេះណាមួយនេះមួយទៀតតោះវ៉ាជក់បុកវាបាននេះប៉អឺបុកអត់ត្រូវផងតោះវាយចេះហ្មងអានេះ level 45អឺអឺវាយចេះហ่าលឿនជាងហ่ะលោតកន្ទប់នៅយូរខំស៊ីចេះហ្មងបានឯបានគ្រប់កៅវាអូបាន90អីបងអេខ្មាត់អឺវ៉េចគំខំខំក្បាលហេរ៉ូទៀតហើយជុំមកលោតទៅលបមេវិញចុចចុចលេងលោតចុះវាថៃវាអឺលេងលោតហើយបងប្អូននេះនឹងកាច់ចោលវាអឺវាលេងលោតវាធ្ងន់ពេកឯងអូសង្ស័យធ្ងន់បងប្អូននេះសង្ស័យធ្ងន់តែលេងខ្ញុំតែលបទៅផ្ទះសិនអញ្ញាអញ្ញាញ៉ែញ៉ៃណាថ្មតាំងខំក្បាលអូយម៉ែចង់ខូចរបស់អលីងអាសាមែនតើណាតោះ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 អឺបញ្ញាំនេះវាធ្ងន់អារបស់យោនេះច្រើនពេកនេះដាក់ចូលមកអឺអាមោះទាដូចជាបានហ្នឹងបងប្អូននេះវាស៊ីទាំង90ហ្នឹងដល់សល់បានដល់8ទៀតហ្នឹងបើនេះថែមក្បាច់ក្បោដល់ហ៎អត់ទៅមិនខែមួយទៀតមកតោះតោះតោះយើងទៅម្ដងទៀតអឺជួយមកអា level 125នោះដូចស្អាតទៅអា level 120នេះគឺខ្ញុំឃើញអានេះមួយដូច level 150នេះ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 ឃើញអានោះមួយដូច level 150អេតលូតស្អីណាទេវើយអាចង់ teleport វាតលូតឲ្យវាលោតមែនអត់លោតអានេះធ្ងន់តិចតួចលោតអត់កើតឈប់តាណាជួយខាងណានោះខាងនោះតោះហើយនោះនោះអានោះ level 150មែនតាយក150វិញអូអានេះឲ្យវាលោតចេះឲ្យវាល្អលលឿនជាងហើយចាំលោតទៀតអូខេហើយល្អលលៀតមកអូល្អលចេះដូចយើងមានអារម្មណ៍ថាលឿនជាងហោះលោតទៀតអឺល្អលទៅទៀតអានេះល្អលដូចស្គីយើងបងប្អូនអូខេលោតទៅទៀតចុយអេមករ៉ាប់ទៅអាលាយលោអត់ដឹង level ហ្មងនេះមកកំលេងមកអាហ្នឹងអាហ្នឹងហក់ជន់ហេរ៉ូងាប់បងប្អូននេះអូខ្ញុំថា
អត់យកអាស៊ូម៉ាអ៊ីមកច្រឡំទៀតភ្លេចយកវាទៅទុកអូតាមពិតមិញទេលផតទៅកន្លែងខ្ពស់ហើយចាំហោះខ្ញុំចិត្តតែភ្លេចរហូតអឺដល់កឲ្យគូក្បាលដល់ពេលអញ្ចឹងយូបងប្អូនយូប៉ុន្តែវាសបាយអានេះសាំតប៉ែមែនប៉ុន្តែសបាយបងប្អូនតោះតោះតោះយើងទៅមុខទៀតជួយមកសិតតែមនុស្សអូខេហើយយើងសាក់ខែមួយនេះមួយវាប្រភេទពេញពីងថ្មីបងប្អូននេះសាក់ហ្នឹងគេទំដាក់ឲ្យទេហើយវាហ្វ្រីទេបាទខ្ញុំដាក់លេងដែរទៅបើសិនជាវាទិញខ្ញុំអត់ដាក់ដែរព្រោះរបស់ឥឡូវវាច្រើនសិតទិញហ្មងអាអាសសេននេះស្អីក៏ទិញស្អីក៏ទិញដែរសាក់មានថ្មីថ្មីច្រើនគួសមដែរបងប្អូនទាំងអស់គ្នាប៉ុន្តែភាគច្រើនគឺទិញហ្មងហើយយើងខ្ជិលទិញខ្ញុំប្រាប់តែរបស់ហ្វ្រីទៅវាមិនអស់ហ៎អញ្ចឹងហ៎បងប្អូននេះអូខេអូមានសេះអឺនេះអាខែលហ្នឹងដូចគេយកគេយកជប់ជប់ជប់គេយកមកដាក់កន្លែងហេរ៉ូនេះចេះតែអញ្ចឹងណាអូខេអីសេះនេះដូចជាមិនអីទេអឺអារបស់នេះនឹងជាប់ជុះហីទៀតអូខេនេះដូចជាគេធ្វើអញ្ចេះវិញបងប្អូននេះបានអាចចូលទៅថែបាននិយាយទៅវាដូចជារបៀបនឹងអានេះពណ៌ខ្ជូទៅបងប្អូននេះជួយមាននឹងនឹងទៀតនេះដូចយើងដាក់អញ្ចេះមកស្អីទេរបស់សេះនេះអើយជប់ជប់ជប់អឺស្រួលខ្លួនអត់អាណាទៀតមិនចេញមុខមកអមមិនដែលបានងាប់អីយេមានអាចែនមកឯណាទៀតអើយស្រឡាញ់ហ្មងអាចែនហ្នឹងអស់ប្រមាណបញ្ចូលលឹកបើហើយហ្មងមកធ្វើស្អីមកធ្វើស្អីចុយបាញ់អាចែនងាប់នៅស៊ីសាក់សពអឺងាប់តែស្លាប់តែមករំខានគេគឺងាប់ហេហេរ៉ូនឹងឃ្លៀនទៀតអើយសិតតអ្នកណែបានស៊ីស៊ីនេះនេះបងប្អូននេះយើងដាក់ខែពីមុខចេះហើយយើងចូលលោបលោបអាហ្នឹងមិនបានអឺគប់ជួយអាហ្នឹងបែរខាងណាតាដាក់ខែហ្នឹងវាខំឃើញទេបងប្អូននេះដល់ពេលខ្ញុំដាក់ខែហ្នឹងវាអត់ខំទេពីខែពួកអត់ហ្នឹងខេមផាស៊ីវអញ្ចឹងហ៎ខ្ញុំចូលមកយកឃើញអឺវិនទ្រីគប់ដូចអត់ទាន់ជំនាញមិនខ្ញុំមានអារម្មណ៍ដូចអត់ឃើញមិនឈប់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 ខ្ញុំស្កេនវាទុកទៅចេះអត់បានយកគប់ចៃទេកន្លែងណាអត់អត់ឃើញអត់ឃើញហ្នឹងបងប្អូននេះអត់ឃើញមកអីក៏មកខ្ញុំដាក់សັດលើខ្លួនមួយទៀតខ្ញុំដោះខ្ញុំបោះអានេះចេញមើលម្ដងទៀតមើលអត់បងប្អូននេះអត់ឃើញហ្មងចុះអឺនេះអឺមិញខ្ញុំដូចឃើញមិញដូចឃើញហើយប៉ុន្តែរឿងពិបាកមើលតិចបងប្អូននេះអូនេះនេះឃើញហើយឃើញហើយឃើញហើយបងប្អូននេះអឺយើងនៅចង់ពីមុខវាអូដាក់ទូចេះស្រួលមើលជាងប៉ុន្តែដាក់ធំវាស្រួលមើលជាងប៉ុន្តែវារឿងពិបាកដែរឃើញហើយមិញបងប្អូននេះឃើញហើយប៉ុន្តែនៅចំក្បាលវាមិញហ៎អូយតូចគូតទេអានេះដាក់ចំក្បាលវាចេះ
នេះនេះនេះមែនហ៎អានេះឃើញសអណាអត់មិនឃើញដាក់ពីតងអូខេបងប្អូនខ្ញុំឥឡូវខ្ញុំហោះមកតែថែមពួក121សិនបងប្អូនខ្ញុំអឺបើតាមមើលអញ្ចេះបងប្អូនខ្ញុំគេឲ្យយើងនឹងថែមហ្វីមែលមួយសិនខ្ញុំមិនដឹងច្បាស់ដែរចាំមើលគេឲ្យយើងថែមញីមួយសិនបើយើងចង់ថែមអាឈ្មោះយើងថែមអាញីមុនតែពេលយើងថែមញីបានហើយបានយើងយកជីញីហ្នឹងយកទៅថែមអាឈ្មោះវិញនេះប្លែកប្លែកខ្ញុំមិនដឹងជាចឹងទេតែមែនតាមែនបងប្អូននោះនេះនេះម៉ែអឺញាក់សាច់តាមពិតចឹងសោះប៉ុន្តែខ្ញុំអត់ចង់បានសោះអាញីនេះប៉ុន្តែយើងចង់បានឈ្មោះយើងត្រូវតែថែមញីនឹងមួយវាឲ្យយើងថែមញីនឹងមួយហើយតោះមកយើងជីអាញីនឹងដើម្បីទៅថែមអាឈ្មោះបានបងប្អូននេះបើសិនជាយើងទៅថែមឈ្មោះហ្មងគឺថែមអត់បានទេញាក់សាច់ហ្មងប្លែកប្លែកអញ្ចឹងមិនថាចេះអាប្រភេទសាប់ថែមផាស៊ីវវាមើលទៅវាពិបាកមែនប៉ុន្តែបើសិនជាយើងយល់វាទៅជាស្រួលវិញហើយបើយើងអត់យល់វិញគឺពិបាកប្រហែលមែនតើប៉ុន្តែបើយើងយល់វាច្បាស់វាទៅជាងាយស្រួលវិញខ្ញុំមានអារម្មណ៍ថាភ្លៀងអឺមេឃភ្លៀងមែនតាមេឃភ្លៀងនេះឆ្លៀតដងទឹកទៅហើយខ្ញុំអត់ដឹងថាវាស៊ីលឿននេះស៊ីយឺតទេតោះតោះតោះឥឡូវខ្ញុំចាប់វាសិនអឺ no ហើយចង់ថែមវាតដាក់ខែឡើងទៀតបងប្អូននេះដាក់អាម្បាំងកាយហ្នឹងក៏អត់បានដែរគឺនេះដូចបានហើយនៅតាអឺអញ្ចឹងខ្ញុំដាក់ scan វាអញ្ចេះមកខ្ញុំស្រួលមើល food វាខ្ញុំចង់ដឹង food វានោះ food វាធ្លាក់ច្រើនណាស់តា food វាធ្លាក់ច្រើនគួរឲ្យឃ្លានណាស់នេះណូអានេះ food នឹងធ្លាក់ឡើងមកកណូហើយណូអឺ3000ជាងឥឡូវនៅសល់តែ3000ធ្លាក់ឡើង200ហ្នឹងតាន់ឃ្លានទៀតអានេះអត់ដឹងប៉ុន្មានបានវាឃ្លានអឺស្ប៉ៃកលាស់យើងរៀងប្រហាក់មើលតិចហើយស្ប៉ៃកលាស់ស៊ីននោះចឹងបងប្អូនគ្នាបើអាស្ប៉ៃកលាស់យើងដាក់ម៉ូតវិញស្រួលហ្មងតែវាដាក់រីតឌីទៅអឺឡើងក្រហមទៀតបងប្អូនគ្នាឃើញទេខ្ញុំមិនចេះថាណាឡើងទៀតទេខ្ញុំអត់ចូលហ្មងឲ្យមេឃភ្លៀងសោះហ្នឹងឃើញទេបងប្អូនគ្នាទៅវាស៊ីទៅឃើញវាកាត់បន្ថយក្តៅបានថាបើវាក្តៅល្មមហ្មងបើវាក្តៅខ្លាំងវានៅតែឡើងណាបើវាក្តៅហ្មងវាជួយកាត់បន្ថយបន្តិចដែរតាមមកខ្ញុំអត់ឲ្យឃើញឡើងអាក្រហមក្រហមហ្នឹងគឺភុញហ្មងអឺហើយកាមិនឃ្លៀអានេះពណ៌ស្អាតសោះញីពណ៌ខ្មៅអ៊ីចវាទៅចាញ់អាឈ្មោះមិញហ្នឹងពណ៌ឡើងក្រហមតែតពណ៌ឡើងជូកប់មើលទៅតោះខ្ញុំមកទៅធ្វើអេលិចត្រូនិកឲ្យបានច្រើនតិចបងប្អូននេះធ្វើមិនសិនជាក់ស៊ីហ្មងបានយើងស្រួលលេងតែចឹងយើងប្រហាក់លេងតែមកស្ទុះទៀតហ្នឹងចាប់ដើមបែកស៊ីឡោបែកព្រីខ្លាំងឡោឡើងអាក្បាលស្អីនោះអានេះតាមមើលភូទួយបងប្អូននោះធ្លាក់ឡើងមកកណោហើយហ្នឹងអត់តាន់ឃ្លានទៀតអត់យល់ហ្មងនេះដល់ពេលអញ្ចឹងនេះនៅវេទធីងទៀតអេណាកញ្ញាឯងនេះបានហើយខ្លាចកញ្ញាឯងក៏ស៊ីច្រើនឯងច្រើនម៉េះអូខេអឺអញ្ចឹងខ្ញុំមានតែចាប់មេវិញទុកអាហ្នឹងជីបានហ្មងមានសេតដុលអូខេជីបានហ្មងអែមនេះជួយវាយធ្ងន់អូយគីឡូស្រាលបើមកធ្ងន់បងប្អូននេះធ្ងន់គេគីឡូបានតិចមែនអូខ្ញុំត្រូវដករបស់ចោលទាំងអស់នេះវាធ្ងន់ពេកមើលដើរដូចក្រាមវាអញ្ចឹងអូខេឥឡូវអញ្ចេះខ្ញុំមានតែចាប់មកវិញទុក
ាប់អាប់នៅមិនណងឥឡូវខ្ញុំចាប់នេះវិញទុកហើយខ្ញុំ teleport ទៅផ្ទះសិនខ្ញុំ teleport ទៅផ្ទះហើយខ្ញុំយករបស់ខ្លះមួយចំនួនទុកសិនព្រោះវាធ្ងន់ពេកអូខេតើ teleport តចាប់ឥឡូវចង់ខ្លាចទេបងប្អូននេះញាក់ហ្មងតាំងពី teleport បាត់សัตว์ម្ដងមកគឺញាក់ហ្មងបងប្អូននេះញាក់ហ្មងមកដើរដឹកដាមវាចឹងដើរទៅមុខអត់រួចទេនេះយកអានេះទុកខ្ញុំហាយជិះត្រូវទុករបស់ខ្លះទៀតអាណាធ្ងន់ធ្ងន់ហើយដូចជានឹងទុកអីទេអាស្នានេះដូចជាមិនធ្ងន់ប្រហែលដែរណាទុកប្រភ្លើងហ្មងណាអូខេខ្ញុំទុកសតកាន់មកអត់ទេ snap ហ្នឹងក៏ត្រូវទុក snap ហ្នឹងធ្ងន់គួរសមដែរគ្រាប់ព្រួយមានក៏ត្រូវទុកអាព្រួយនេះយើងលេងប្រើអូហូនេះធ្ងន់ណាស់នេះច្រើនពេកគប់អូខេអាចទុកប៉ុណ្ណឹងមើលទៅបែរអាចស្រួលតិចសុំជីកម្ដងទៀតមើលអូខេប្រហែលជាអាចយើងដាក់ទឹកអ៊ីមព្រីនមួយទៀតមកចុចទឹកអ៊ីមព្រីនអស់លីងម៉ែញាក់សាច់ប៉ុន្តែមើលទៅដូចជាមិនធ្វើម្ដង10ម្ដង10អស់លីងដូចជាមិនលឿនដែរណែនេះណាក់ហើយមកអូខេអ៊ីមព្រីនឡើងអើចឹងបានគីឡូរៀងឡើងតិចនេះជួលល្អធ្វើមិនសិនតិចស៊ីហ្មងបងប្អូននេះយើងបាច់ខំលុយលុយយើងឥឡូវយើងគួសមដែរហើយខ្ញុំមានស៊ីលីកាស៊ីអីខ្ញុំទៅរកស៊ីលីកានៅនេះវារៀងខ្វះអេលិចត្រូនិកតិចប៉ុន្តែអេលិចត្រូនិកអត់បញ្ហាយើងអាចមានស៊ីលីកាបានខ្ញុំធ្វើអានឹងមួយមកតែចឹងយើងពិបាកលេងមេចង់ល្ងឹតទៀតហើយចឹងហ្នឹងដើរលឿនតិចអត់ទេអាពេញពៀននេះមើលតំណងដើរមិនសូវជាលឿនហ្មងដើរយឺតតែនេះដូចជាស៊ីអាមួយនេះនេះដូចជាអាមួយហ្នឹងហើយអូខេតោះឥឡូវបន្តអាស៊ីteleport សិន teleport ទៅកន្លែងនេះវិញខ្ញុំទៅថែមអាឈ្មោះមួយទៀតនេះវាមាន skill វានេះ skill ចុចទេចុច space អូនេះចុច space ទៅហើយអូអូម៉ាញាក់សាច់ស៊ីតែមិនអត់ផ្លោតអត់អីជួយលុយមែនតើអូទៅទៀតទៅនេះអូលុយអូជួយម៉ែស្ទូលឿនមែនតើជួយម៉ែមកភ្នែកខ្ជូតទេបងប្អូននេះអូខ្ជូតមែនតើមកហោះមើលមុខមើលអូនេះមកភ្នែកអូលុយមែនតើឲ្យដូចពីងពីងមែនតើអញ្ចឹងបងប្អូននេះអាចាំភីងពីងពីងនេះអាពីងពីងនោះគេអញ្ចឹងមិនគេដាក់ចាំភីងបងប្អូននេះវាប្រកែលោតនេះអីអត់សូវខ្លាំងអីនេះខ្លាំងរឿងលោតនោះមាន skill ស្អីណាផោនបាច់ទេណាទៀតនេះខ្ញុំអត់ដឹង skill ស្អីខ្លះទេឥឡូវយើងទៅសិនអូអូជ្រុលជ្រុលអេលើហើយលើហើយលើចុចស្អីគេភ្លឺភ្លឺអឺជប់នេះសិនជាក់អេយើងស៊ីដល់មកអឺអញ្ចឹងហ្មងបានម៉ាននាទីបាន500ជាង second ដែរចុះអានេះជាប់អូអានេះវានៅជាប់នេះនៅជាប់នេះខ្ញុំដោះអានេះចោលសិនវានៅជាប់ scan ជាប់អីទៀតនេះអូខេបន្តមកយើងទៅថែមមនុស្សយើងចុច scan អានេះមកវិញអូខេឲ្យខ្ញុំទៅឲ្យចិត្តវាបន្តិចដល់ចឹងវាឡើងក្ហមមិនអត់អីដែរយើងបាត់ក្តៅហើយស៊ីសាក់សពនេះមួយមើលអឺហ្វាមបានតើយើងមកឲ្យចិត្តមកចុះអូអនុសេះអត់អីទេយើងថែមញីមួយបានមិនថែមឈ្មោះបាន
ងាតឡើលើទួលលើអីចេះអត់បានដែរណូណូណូម្ដងទៀតម្ដងទៀតម្ដងទៀតហើយយើងនៅឆ្ងាយពេកឈប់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 ចុយម៉ែដើរយឺតដល់កនេះសំតានេះឈ្មោលអានេះញីវិញមិនត្រូវនេះនេះពណ៌ឡើងឆើតឆាយពណ៌ឡើងក្រហមព្រឺទៅយីនេះវិញចុះញៀមនៅចិត្តប៉ុណ្ណឹងឯងហេមអត់បានទៀតនេះវាមានស្គីលស្អីមួយអាហ្នឹងចុចអីម៉ៃស្ដាំមែនណូចុចអសអីអូអសស៊ីអូខេនេះយើងដាក់ចេះដើម្បីឲ្យអាឈ្មោះវាដៅបងប្អូននេះអូខេហើយតមកបានយើងចុះទៅថែមបានអេផ្លៃផ្លែកអានេះយើងញញញីយកទៅតាក់យកទៅឲ្យវាដៅបងប្អូននេះអានេះគេថាដៅញីដៅឈ្មោះបន្តដំបងឡើងយើងត្រូវថែមពួកញីមួយសិនពេលយើងថែមញីបានហើយអឺយើងនេះយកអាស្អីគេថាចុចអសស៊ីទៅវាបាញ់កតុយអាកតុយចេញពីគូតវាចេញអាសោតពីគូតមកឃើញបងប្អូនមានឃើញចេញចំហាយឯងដល់ពេលចេញចំហាយនោះមកអាឈ្មោះវាធំក្លិនណាដល់ពេលអាឈ្មោះវាធំក្លិនមកវាចាប់ដើមដៅញីទៅយើងចាប់ដើមចុះទៅបានអាចតែថែមបានអានេះគេថាបើកចិត្តគេព្រមទទួលអូខេវាចង់បានគូស្នេហ៍មួយគ្នាឲ្យបងប្អូនរបស់គ្នាអឺបានតែមួយទៀតគឺបានហើយលបងឲ្យលបងតើលមានញីមានអីឯណាទៀតប្លែកប្លែកខ្ញុំខ្ញុំដកស្កេនឲ្យណូចេញហ្មងមានអារម្មណ៍ថាដូចទឹះដល់គឺអញ្ចឹងហ្មងអូខេຕົកតានេះគឺបានហើយតែម្ដងទៀតបានអឺតំណងទៅដូចជាអត់តន់ស៊ីមើលតំណងព្រោះឲ្យវាធ្លាក់ពូទៀងយូរដែរគេមកស៊ឺម៉ាអ៊ីឲ្យហេតដល់ដល់មានរឿងអីទេណែណែណែញ័រកតុយរហូតមិនមានស្គីច្រើនបងប្អូននេះប៉ុន្តែខ្ញុំអត់តន់មិនតេះដល់សោះខ្ញុំចង់លេងអាឈ្មោះវិញអញីនេះខ្ញុំគ្រាន់តែយកដើម្បីយកមកតាក់អាឈ្មោះលេអេអូមសិនជាក់តធ្វើ2អីយោអានេះមកថែមវាហើយចង់អស់អស់គូដោនបាត់ហើយតែពេលស៊ីអញ្ចឹងតាក់ទៅមកមកអាកាសទៀត77អង្សាបងប្អូនអស់នេះអានេះក្តៅទឹកចង់ដាក់ចោលលើចង់ដាំពុះអានេះឡើងដល់តែ8 9ឯងពុះហ្មងទឹករឿងអីມັນក្តៅក្តៅដល់ថ្នាក់ហ្នឹងណាពូតវាអូននេះវាមានប្រាប់ថាអសនេះអសអិចនេះឲ្យបិទទៅអសអូវាអត់ឲ្យហ្នឹងនោះមានចុចអសស៊ីមានចុចអសអិចម៉ៅឆ្វេងម៉ៅស្ដាំវាមានប្រាប់ទៅឈប់អូចង់ស្មានតែស្អីឡើងចង់ភ្ញាក់អាសេះសោះហ្នឹងអូអានេះ level វាធំពូតវាធ្លាក់យូរមែនតើនោះទៅធ្លាក់បាន200ហ្នឹងធ្លាក់200អត់ទាន់បានទេបងប្អូននេះតោះថាធ្លាក់មិញហ្នឹងដូចជាធ្លាក់ដល់3 400យោហើយអានេះ level វាធំទៀតហើយគេអាចនឹងធ្លាក់ច្រើនជាងហ្នឹងទៀតគួរ up speed ទេមើល up speed ឡើងហ៎ប៉ោអឺអឺអាចអាប់ឈៀមវិញយេអាប់ឈៀមរៀងឡើងគូសំអឺ speed វាយឺតពេកបងប្អូនយឺតមែនតើឃើញទេអត់ធ្ងន់អត់ជឿតែនិយាយតែអានេះបានតែ load ទេ load វាសាហាវហ្មងឥឡូវឲ្យគូតមួយមើលអសស៊ីឲ្យគូតមួយខ្ញុំអត់ដឹងវាថែមឯនៅទេ
នៅអើយខាតបាត់ហើយខាតបាត់ហើយខាតមកកន្ទុយគូតបាត់ហើយអូខេតោះតោះតោះតោងចាំបន្តិចទៀតអឺបើតាមខ្ញុំស្មានមើលប្រហែលជាអាចនឹង4ទៅ500ឥឡូវធ្លាក់ដូចជា400ទេណាចុះធ្លាក់400ទេណាអត់តន់ស៊ីទៀតញីមីនេះមិញធ្លាក់ដល់400ស៊ីហើយប៉ុន្តែដល់សាវិញវា level រៀងទូចុះអានេះ level រៀងធំអានេះ level 150ណូ level ពេញបុបហ្មងបងប្អូននេះមិនឈាមតិចណាឈាមបានតែ 2k ប៉ុន្តែខ្ញុំស្រឡាញ់ពណ៌បងប្អូននេះថែមម្ដងនេះគឺត្រូវហ្មងទៅពណ៌ហ្មងពណ៌ឡើងក្រហមស្អាតហ្មងនិយាយទៅសัตว์ខ្ញុំស្រឡាញ់អត់តែមានពណ៌លិចអារបៀបអីខ្មៅអែខ្មៅវែកអីស្លេកអីចប់ហើយអាសัตว์ស្អាតមិនក៏អើសัตว์លេងខ្លាំងមិនក៏វាទៅជាដូចជាអត់សូវខ្លាំងណាហើយបើសិនជាគឺនៅអាផាន់នោះមិនឡើងពណ៌ខៀវវិញចឹងពូមកខ្ញុំឲ្យគូតមិញហីមុននោះវាក៏ហមតានេះនេះច្រឡំចុចអសស៊ីទៀតខ្ញុំថាខ្ញុំចុចអសនេះនេះនេះកន្លែងនេះមុនដំបូងវាឡើងក្រហមឥឡូវវាឡើងឥឡូវវាឡើងទៅជាបៃតងនេះលបងឯងក៏ស៊ីមែនឈប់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 អូអូវាឡើងទៅរស់ស្អីវានោះឈប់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 ខ្ញុំទៅម្ដងទៀតមើលអឺស៊ីអីខ្លាចបានល្មមអូយ my god my god អឺដោះ scan ចោលអស់អូខេខ្ញុំចាប់សត្វនេះចូលសិនចូលមកបើចូលមកស្អីស្អាតបន្តបានដាក់ឈ្មោះហ្នឹងដាក់ឈ្មោះឲ្យទៀតណាបើស្អាតម្លឹងម្លឹងញីអត់សូវស្អាតទេឈ្មោះប្រុសអើប្រុសឲ្យបានស្អាតឈប់ចាប់មែវិញឯណាខ្ញុំថាញ់ដោះអានេះចេញនេះចុចវាមិនចំញ៉ឹមដោះអានេះចេញមកឲ្យវាអក្រក់មើលពេកអូខេទីផុតបានអូអានេះរឿងលឿនមកបងនេះនេះឃើញទេ level វាងធំហ៎អូខេដាក់ imprint មួយមកអូឈៀបបាន 3k 4k អូលុយមែនតើ speed អូគួរសមអានេះអានេះមិនលោតទីខ្ពស់វិញមិនដែរតោះអើយអូឡើងក្រហមទៀតអូឡើងខៀវតោះវូវូម៉ែដាច់ម៉ែបងៗរៀអូយ my god my god ឥឡូវគេកំវាញ់ពួកមនុស្សអីខ្ញុំចង់ test skill មើលខ្ញុំវាយពួកមនុស្សខ្ញុំខ្លាចពួកមនុស្សគប់ប៊ូឡាយើងដោះនេះមកងំឲ្យខំធ្វើអានេះឡាំមកកណោក៏ដឹកអញ្ចឹងក្រោយមានត្រូវការប្រើចុះអាហ្នឹងដល់ពេលវាហោះបុកអីចំឯនេះនេះឧបមាថាខ្ញុំលោតចេះអីនេះចំថ្មតែបុចណូអត់ចំផងមិនថាកែលោតវាលោតបុកទៅវាស៊ីដាមេចខ្លាំងអីអឺចុយម៉ាលោតខ្លាំងពេកឡើងលេចទៅបងប្អូននេះអឺតែមួយសិនចូលមួយណាអូចូលមួយធំពេកអូអាហ្នឹងគេមាន skill ឡើងបងប្អូននេះលេង skill ឡើងនេះចាំមើលវាមានអសស៊ីអសអិចអសអិចងក់ឃើញអីណាអសអអឺនេះនេះនេះម៉ៃស្ដាំបងប្អូននេះម៉ៃស្ដាំនេះវាអាចតោងឡើងជាងបានដូចតៃឡាអញ្ចឹងអេមែនតើនេះនេះឈប់អានេះទៅពេលចេះធ្វើម៉េចឲ្យវាបត់នេះខ្ញុំចង់បែរក្បាលឡើងមកលើនេះវាអត់បែរអូចុចម៉ៅឆ្វេងវិញធ្លាក់អើម៉ៅស្ដាំវិញធ្លាក់អឺអត់មានហឹបស៊ីណាអូអានេះតោហ្មងចេះលោតទៀតនេះមិនជួគ្រាន់តែថាពេលវាឡើងតោហ្នឹងយើងរៀបប្របាក់បជាតិចដូចថាវាអត់បានដូចចិត្តនេះនេះនេះវាចង់ឡើងលើចង់ចុះក្រោមនេះតោលកាច់ជាងខ្លាំងតិចយើងអត់តន់ច្បាស់ពីវាយើងចុចតែនេះវិញមកវាលេងតោវិញហើយអូខេអូអានេះម្យ៉ាងដែរតា
ចុចតែលើជាប់ចុយម៉ានជាមើលដល់ផ្ទះមនុស្សហ្មងនេះតោឲ្យហួសទៀតហ៎អូធ្លាក់មកចំហ្មងខ្លាចចុយម៉ាស់ឥឡូវវាយមនុស្សសាក់មួយមើលកុំវាយពួកអត់មានប៊ូឡានេះអានេះពួកបថៅឯងអឺម៉ៃស្ដាំស៊ីអឺម៉ែស៊ី10អេលីអីអូអូប្រចអេប្រចតើម៉េចប្រចចុយអូដល់មិនអន់មែនតើមកបងនេះអូអត់កើតទេតើយប៊ូចអូតាមអាបើអឺចុយពួកអំនោះមិនវាយខ្ញុំឡើងចំនេះឡើងខូចខូចអាវទៀតអូមានអូវាយវាយឆ្នះតៃឡាម៉ៃអាសូស៊ីអាសូស៊ីចំទឹកគូនេះអត់ដឹងបានប្រយោជន៍អីនោះនោះនោះតៃឡាមកអឺឲ្យតវាយគេមិនឈ្នះហើនេះវាមានអសអ៊ីនេះអូអសអនេះដោហ្វោនមកបងនេះនេះដោទៅជាពណ៌ខៀវនេះអូខេអានេះខ្ញុំមិនដឹងថាដោទៅពណ៌ខៀវទៅវាវាយខ្លាំងជាងមុនអីខ្ញុំឃើញតៃឡាឥឡូវខ្ញុំសាក់តៃឡាមួយមើលអានោះដល់ពេលដោទៅយើងអូយពួកមនុស្សទៀតអើយវាវាយចំខ្ញុំអូខ្លាដេញមនុស្សអឺស៊ីមនុស្សមួយងាប់ផុយអឺក៏ដូចម៉ែវាតែគេអូវាយពួកមនុស្សឡើងងាប់អឺចុយទៅពីពីជអាឡាខ្ញុំសាក់មួយមើលអាសស៊ីបានយោចអីអឺចុយអូដាក់ដាក់អាក្រហមនេះវាយវាយបានដល់មិនបានច្រើនជាងនេះអូញាក់សាច់មែនអនណាចេះថាវាអនងាប់ផុយអូខ្ញុំយល់ហើយនេះយើងដូរឲ្យវាទៅជាអសអដូរឲ្យទៅជាខៀវនេះបងប្អូននេះដូរទៅជាខៀវនេះបានខំឈឺចុះអានោះស្អីគេវាជាខ្ចែដូងទៅពណ៌ឡើងឈូតមែនហើយតបមកអសអិចមកអសអិចនេះអឺស្អីគេនេះវាដាក់ឲ្យធុកហោប៊ីតថេបអានោះមកនេះថាម៉េចអានោះតនមកជិតតែបានប្រើចាញ់ឯងវាពុំនឹងទៀតហើយមកសាក់មួយមើលអត់អូនវាយពួកមនុស្សស៊ីតិចហ្មងតាមមើលបងប្អូននេះអត់ហ្នឹងវាយពួកមនុស្សស៊ី6-1ហ្នឹងឥឡូវខ្ញុំដូរទៅកំហមិញអត់ទៅដល់ស៊ីច្រើនដល់ស៊ីតិចមិញអត់យល់វាមិនមែនទេពួកមនុស្សហ្នឹងយើងវាយទៅស៊ីតែមិនតិចហ្មងអាប់ឈៀមមួយអាប់តែមិនមួយមើលអឺមិនអាប់ស្ពីតទេអូចុះវាយទៅឡើងស្អីគេនេះអូអត់សិនជាស៊ីបាត់ហើយអាឡង់ក្តៅទៀតបាត់ហើយបងប្អូននេះឡង់ក្តៅទៀតហើយស្រឡាញ់តែលោតទេតោះអើយអឺស៊ីក្អែបមួយសិនស៊ីខ្ទួយមួយសិននេះដោអាក្រហមមិញអត់អានេះតាមមើលដោទៅដោមកនេះអឺវាយអានេះបានចុយអឺស្លាប់ឈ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 ប់អូខ្ញុំយល់ហើយមានអាមួយវាយស្លាប់អាមួយវាយអត់អានេះវាយស្លាប់ឈប់អានេះអូចង់អស់ឈាមនេះតាខ្ញុំមិនដឹងអាមួយណាវាយឡើងទៅពោឯងឥឡូវអូខ្ញុំសង្ស័យអាឃ្យូនឹងវាយឡើងទៅពោបងប្អូននេះអូខ្ញុំយល់ហើយមិនមែនដោវាយឈឺមិនឈឺឯងឥឡូវចេះខ្ញុំរមើសัตว์តាមមួយទៀតខ្ញុំសាក់មើលសិននេះអាមួយនេះក៏បានដែរអឺខ្ញុំស្កេនវាទុកសិនខ្ញុំចង់ដឹងវាឡើងទៅពោយើងដាក់ចេះបានស្រួលមើលអូខេនេះខ្ញុំដាក់ពោឃ្យូនេះជុំមើលវាយឡើងទៅពោមែនអត់អត់នេះឡើងទៅពោមែនតាអូខេអូវាយឡើងតិចៗស្រកចុះលឿនអាចចុចអសស៊ីមួយឲ្យវាព្រោះគូតអត់វាយឡើងទៅពោតែប៉ុន្តែវាឡើងតិចៗណាអូពេលយើងដាក់នេះវាយទៅអសស៊ីដល់មិចអេ
អូអាឡៃតាអាឡៃតានេះភ្លេចមើលងប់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 អូយព្រលឹងចេញស៊ីបលិតអស់ហើយលបល់យោអូអត់កើតទេបងប្អូននេះអត់កើតទេអូដាច់ឆ្លងងប់ប្រែនទៅផ្ទះសិនអូមីងប់បងប្អូននេះអាឡៃតាចង់មើលអាឡាំងទៅពោហ្នឹងអូខេវាយខ្ញុំមានអារម្មណ៍ថាខៀវហ្នឹងវាយឡើងទៅពោដល់ពេលយើងដាក់ក្រហមនេះប្រហែលជាវាយអត់ឡើងទៅពោអានេះតាមមើលអញ្ចឹងអានេះតាមមើលនិយាយទៅវាខ្ញុំគិតថាវាអត់ស្អីជាខ្លាំងទេដូចមិនវាអន់មែនតើអូយប៉ះខ្ញុំទៅទៀតអាស្រាច់ស៊ីសិនអស់ស្រាច់ស៊ីហែលវាអំផ្លែតហើយមួយទៀតខ្ញុំចង់ប្រាប់បងប្អូននេះខ្ញុំភ្លេចខ្ញុំថាប្រាប់បងប្អូនហ្នឹងដែរជាភ្លេចខ្ញុំមានអារម្មណ៍ថាយើងវាយមេនៅនេះបងប្អូននេះមេនៅនេះដូចជានេះបងប្អូននេះដូចជាអត់មានមេច្រើននេះមានតែមេមែនតខមួយទេខ្ញុំទៅអប់សាក់ល្មើឲ្យទៅអាអប់នេះក៏វាយមេមែនតខអាអប់ប្រហមអាអប់អីផ្សេងទៀតហ្នឹងក៏វាយតែមេមែនតខនៅនេះដូចជាវាយមេតែមួយហ្នឹងឯងវាយមេចប់គឺចប់ហ្មងអត់ដូចអត់មានមេយើងឯងមានប្រូតម៉ាដឺមានពីងប៉ុងមានអីអត់ដូចអត់មានទេបងប្អូននេះតែឥឡូវខ្ញុំសុំហែលវាមួយទៀតសិនហើយខ្ញុំចង់រឆ្លៀតពេលហ្នឹងរចង់ទៅវាយនេះបន្តិចព្រោះអញ្ចឹងបងប្អូននេះនេះហ្នឹងយើងត្រូវទៅវាយហីព្រោះអីដោយសារអាមេហ្នឹងវាស៊ីសពោមនេះច្រើនមែនតើខ្ញុំមើលហើយវាយអាទី1ទី2ទី3បូកចូលគ្នាដូចជាស៊ីចូល30 32ប៉ុន្តែអាថ្មិញនេះហ្នឹងហើយស៊ីអាថ្មិញនេះប៉តសិនមួយស៊ីអាថ្មិញនេះភ្លើងហើយអាថ្មិញនេះន្ទះអញ្ចឹងយល់ល្អយើងគួរតែឆ្លៀតវាយបានយើងវាយវាយទុកឲ្យហើយដើម្បីកុំឲ្យដល់ពេលយើងត្រូវការចាំមកខូចអស់លីងដល់ពេលយើងត្រូវការវាអត់មានអូខេឃើញថាហែលចិត្តពេញហើយសុកវានឹងមកអញតមកខ្ញុំគប់អាមួយនេះចេញមកស្នាយនេះអូខេគប់វាចេញពីគ្នាមកអូចុះអានេះគប់មកធ្លាក់ស្អីគេនេះគប់ខ្ញុំមើលទេអានេះពាត់សាសខ្មៅអឺធ្លាក់ពងអញ្ចឹងអានេះស្អីគេជួយអូអូពេញពៀននេះប្រហែលវាចេះផលិតស៊ីលតាមមើលអានេះតាមមើលមានស៊ីលមានស្គីលផលិតស៊ីលតាមមើលខ្ញុំមិនដឹងអត់ផលិតឡៃណាអីក៏វាធ្លាក់អញ្ចឹងយូរយូរធ្លាក់មកមួយយើងមិនខ្ញុំអត់ច្បាស់ដែរមេវិញខ្ញុំទុកនៅនេះវិញមកហើយខ្ញុំប្រហែលជាយកអាចែនវិញខ្ញុំចង់យកអាចែនយកទៅវាយវិញបងប្អូននេះចែនវាងាយស្រួលយើងអាចយកទៅវាយនេះឥឡូវខ្ញុំយករបស់គុកសិនខ្ញុំយកទៅវាយនេះមកប្រើសិនបងប្អូននេះហើយចង់ឆ្លៀតទៅហោពងនេះ2 3សិនព្រោះឲ្យបងប្អូនដាក់ឆ្លែនឲ្យខ្ញុំហ្នឹងឲ្យខ្ញុំទៅយកកូននេះឲ្យបាន3យកកូននេះថែម3ទៀតចឹងណាហើយយកកូននេះណាកូននេះអត់មានទេបងប្អូននេះព្រោះវាយមេយកកូននេះឲ្យកូននេះអនាថាអត់មានទេមានតែយកពងវាតើយកពងវាយកមកញាស់មិនបានអូខេនេះឥឡូវបានមកដល់ហើយនេះពងឯងឥឡូវចូលទៅយកហ្មងអាអូអូយភ្លេចយកមិនសិនជាក់មកទៀតណានេះយកពងវាមកវាមកឥឡូវ10អឺអូខេនេះមកស៊ីហ្មងអាចែនយើងខ្លាំងហើយឯងចុះស្ងាត់បើមើលអឺអត់មានអីមួយអានេះអស់លីងហ្នឹងពងនោះអានោះពួកអានោះនៅឆ្ងាយមើលយកឃើញនេះស៊ីមេមួយអានេះពងផ្ទះនេះ
ងូចយម៉ែមួយម៉ាន់ចិត្តងប់វានេះនេះអូខេនេះឃើញទេឃើញឃើញម៉ាន់ថ្មិញវាបងប្អូននេះជប់នៅណានេះដាក់វៃនេះហ្នឹងឲ្យចោលអមសាសិននោះម៉ាន់ថ្មិញហ៎សំខាន់ឲ្យម៉ាន់ថ្មិញនេះពងហ៎មិញពងអាភ្លើងមួយពងអន្ទះមួយទៀតល្វែលម៉ាន់ណាអឺល្វែលដល់តបបាច់យោបងប្អូនអូខ្ជិលយោទីទីពេលយកទៅទុកទៅដើរផ្ទះចោលដែរឡោះមិញខ្ញុំឃើញនេះខ្ញុំឃើញអន្ទះមួយដសារយើងក្រអន្ទះមិនម៉ាអត់តែមាន level លឹងគួសំយើងយកមកអឺដល់កអត់តាំងប៉ិនចេះបើសិនជាយើងអត់យកពងហ្នឹងវាអត់កើតទៀតទេណាអញ្ចឹងឯងយកទុកចោលប្រោយចុះឡើងចុះឡើងយកវិញអត់ដែរបើយើងអត់យកឯងពងហ្នឹងអត់កើតទៀតទេបងប្អូននេះវានៅតាម level ប៉ប៉ិនហ្នឹងតោះឡើយយើងយកអាពងហ្នឹងវាវាកើតសម្បុកថ្មីមកទៀតនេះពងផ្ទះទៀតឥឡូវយើងយកអា level ម៉ាំងនឹងយកយកឲ្យទុកចោលអឺ level 10នេះនេះខ្ញុំត្រូវវាយនេះសិនយកចែនគ្នាស្រួលចឹងបានមួយទៀតហើយព្រោះយើងអត់ប្រសាវាយចឹងមិនងាយដល់ពេលត្រូវការវាយមេហ្មងតរណាងាយបានម្ដង30ងាយទេបងប្អូននេះតែយើងឆ្លៀតវាយលេងម្ដងចឹងបានមួយថ្ងៃឯងយើងឆ្លៀតត្រូវវាយបាន4-10មកព្រោះយើងវាយងាប់ភ្លាមវាមិនមែន spawn មកភ្លាមណាចុយពងក៏គ្មាននេះក៏គ្មាននោះនេះឃើញនេះហើយនេះពងអូខេយកពងហ្មងមកឲ្យវាមកហ្មងមកស្រួលយើងខ្ជិលទៅរកវាអានេះវា20ត្នាយមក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 នេះអានេះអានទៀតអូចុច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 ម៉ែអានេះមកឆក់វាឡើងញ័រញ័រតាតាត់មិញ No មកបែកបាមនេះវិញមិនត្រូវគ្នាខ្លាចនេះងាប់ហើយតាមប៉ັດវាយវាបានសូហ្វើនេះមិនខាតបានប្រៃមីតមកកណោទៀតបានសូហ្វើទុកឲ្យហ្វីនីកស៊ីនេះពងទៀតតែភ្លើងទៀតនេះមិនស្រឡាញ់តែរឿងលេវែលទេដល់កហ្មងវែលវែល3ទេបងប្អូននេះលេវែលដល់កហ្មងនេះសបោហ្មងនេះខ្ជិលចង់យកទៀតអានេះបាន95ងាប់អានេះមាន2 3នេះខ្ញុំឃើញនេះមួយហើយចុយអានេះ level ម៉ាអឺអានេះអា level 95មិញហ្នឹងមេវៀនជប់អានោះឲ្យហែកទៀតហើយជប់មិញខ្ញុំឃើញនៅលើនេះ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 ចុយអានេះម៉ាត់ងំអីអត់ណាអូខេងាប់ហើយមិញខ្ញុំឃើញនៅលើហ្នឹងមិញដូចជាមាន2បាត់តាណាអឺខ្ញុំយកអាចែនយកមកវាយវាវាងាយស្រួលជាងបងប្អូនខ្ញុំអត់យកនាកមកវាយទៅសាសនេះវាពិបាកបាត់ចកូតតែដល់អាចែនវាបាត់លឿនបងប្អូនឃើញនេះនេះអស់ឆ្វេងហោះស្ដាំហោះអីវាលឿនហើយសំខាន់វាចឹកឈឺគួសមដែរអីគេនេះហិញទៅសុកសុកទៅធ្លាក់មកនេះនេះនេះធ្លាក់ហ្នឹងធ្លាក់នេះបត់ពីនេះវិញខ្ញុំបត់ចេះវាបត់ចេះដែរនេះបត់ចេះបន្ទុះក្បាលគ្នាហ្មងចុយអានេះវាធំហ្មងស្ដាំគួសម
ត្រូវ4 10ចឹកអត់ចៃងាប់ទៀតចុះ level ម៉ាស់ណាអូអានេះ level ធំ level 195ចុះមានពងអត់ណាអូមិញខ្ញុំដឹងវាយវាបានទេអត់មិញមិញ195មិញ195សំដល់មានពង195ឯណាខ្ញុំមិនចិត្តចិត្តនឹងមើលខែលោកមានពងដួតឃើញផងមានណូណូប៉ះណាដល់ពងអីហ្នឹងអាប់វាប៉ាសិនណាមែនផងអឺវិញបាយអើយជុំមិញឃើញនាកនៅលើនោះមួយទៅបើហើយហ្មងនោះនោះនឹងណាណៃអើយចេះវាយសិនតែនេះពងភ្លើងទៀតអូលួចអាចចេះហ្មងឲ្យវាមករោយើងហ្មងវាស្រួលជឹងតោវាប្របាអឺវា20ហ៎ដល់កហ៎មកធៀមចឹកមកនេះនេះមកខ្លាចចូលកលៀតនឹងមកងាប់កលៀតនឹងមកវា20ហ៎វា20ហ៎អូខេងាប់បានសម្រាប់អាណាទៀតមកដូចជាអស់ហេះបងប្អូននេះនេះវានៅដែរប៉ុន្តែយើងខ្ជិលកុំឲ្យខាតពេលវេលានាំទៅយូកាហើយយើងវាយយូពេកនាំបងប្អូននេះធុញនេះបានឡើង level ហើយបានប្រមាណណាអានេះ4អានេះ3ចុះប៉ាសិនមិញខ្ញុំវាយបានឡើង3 4ឥឡូវបានតែ1ហ្នឹងឃើញហើយបងប្អូននេះចង់កាប់វាបាត់ហ៎អាប់នោះមិនខែមួយទៀតមកបានសូហ្វឺមិញមកកណោនេះអាប៉ាសិនមិញខ្ញុំវាយដូចជាបានដូចជា2 3ហ៎ប៉ុន្តែខ្លះវាយទៅវាចូលខ្លួនមានអីអាខ្លះវាយទៅវាអត់ចូលខ្លួននេះចង់មើលពីពីងអានេះ level អានេះ level 10 level 5 10បាច់មើលនេះនេះ level 25ខ្ញុំស្ដាយរបស់យើងនៅច្រើនបងប្អូននេះខ្ញុំឃើញពណ៌វាស្អាតស្អាតពេកខ្ញុំទៅមើលមើលថាពណ៌ខ្ជូនជូតយើងថែមទុកដាក់ផ្ទះទុកគ្រាន់មើលបងប្អូននេះអានេះយាយចង់ម៉ាត់យើងវាយយើងយកវាយកមកលេងកលេអត់កើតដែរវាអត់មែនតើប៉ុន្តែអ្វីសំខាន់គឺវាលយវាស្អាតអូខេនេះខ្ញុំដាក់ឯទាំងអស់ហ្មងស្រួលមើលកុំឲ្យពិបាក scan ច្រើនដងមើលចេះហ្មងស្រួលមើលអាណាពកជូជូថែមហ្មងបាច់គិត level តូច level ធំហ្នឹងណាបងប្អូននោះនេះអត់ពណ៌យ៉ាងស្អាតហ៎អូអានេះពណ៌ខ្មៅមានអីមានអីបាច់យកឯងបងប្អូននេះបាច់យកនេះមើលអា level 45អានេះនៅចិត្តនិយាយទៅអត់ពណ៌ស្អាតអូថែមអានេះតើយកញីមកទៀតអានេះពណ៌ស្អីគេអូអានេះក៏ពណ៌ស្អាតដែរអឺអាប៉ុននេះយើងអត់តន់មានទេបងប្អូននេះអឺឈប់អឺខ្ញុំចុះសិនតោះមកខ្ញុំ teleport ហៅសัตว์យើងឈប់គិតអ្ហ៎អាងាប់ប៉ះស្លាក់អាចុកអួតអាចុកអួតលួចអាចុកអួតលួចហ៎ឃើញមកប្រហែលមកលួចមកនេះមកវិញហ៎អូតើធ្វើអីតិចអត់បានអូមិនបាច់ទេញឹកទៅមើលញីនេះមើលអីនេះវាមានញីស្រាប់បាច់ teleport មកថែមញីបានយកញីនោះទៅថែមនៅនោះហ្មងសម័យប្រហែលអូយគេអើអាលីពណ៌អាក្រក់មើលអ៊ឹងម៉ែខ្ញុំឈប់ពួកញីពណ៌អាក្រក់ក៏មើលមែនពណ៌ស្អាតលីងចឹង
ពួកនេះនិយាយថាពណ៌ដូចចាញ់ឈ្មោះល្ងោះហ្មងពួកពួកឈ្មោះពណ៌ស្អាតស្អាតមែនអឺតាណាបាត់ហើយអឺយើងមើលមិនដឹងញីឈ្មោះលើពួកនេះ level ធំបែរជាឈ្មោះលើតាមមើលអូយល្អបើយើងថែមបានញីមួយយើងគួរទុកវានៅតាមតាមខ្លួនមិនដឹងនេះវាអត់មានបញ្ជាក់ឈ្មោះលើញីហងឈ្មោះស្អីចុចចេះហ្មងលើនេះអានេះផាយញីនេះអូខេហ្នឹងហើយញីយោអូធ្ងន់ទៀតអឺអាលីសិតតពងនេះរឿងអីវាធ្ងន់នេះតោះសរ៉េຕົកនេះទាំងអស់ម៉ែនឹងបានរបស់ស្អីខ្លះហ្នឹងឡាំមកកាណូអឺអញ្ចឹងហ្មងមិនជីបានទៅអូខេបានហើយអូហូយបានទាំងយ៉ាប់ហ្នឹងតួយគូតមួយអាសោះស៊ីអូខេនោះអានោះឲ្យគូតែហើយចុះទៅខ្លាចបានហ្មងមួយអូខេអឺលេខ7អេកុំញ៉ែញ៉ៃចាប់ចូលមកអូខេឲ្យតោះមកញីនេះខ្ញុំចាប់ចូលទេខ្ញុំបាច់ដាក់ teleport ទេនាំរវាខ្ញុំចាប់ចូលមកមកចាំដល់ពេលយើងត្រូវការថែមមានអាឈ្មោះទៀតញីយកញីនឹងចេញមកហ្មងពណ៌ញីអាក្រក់ក្រក់មើលណាបងប្អូននេះខ្មៅខ្មៅអីចឹងហ្មងនេះអា level 95ចុយម៉ានអូនៅឆ្ងាយឆ្ងាយដល់ហ่ะនេះនេះនេះអាអានេះពណ៌ឯងពណ៌ក្រហមមែនអត់ទេអានេះអត់ពណ៌ក្រហមទេពណ៌សលីក្រហមបងប្អូននេះវាស្តៀងតោះតោះតោះអូអានេះដល់ពេលគប់ទឹកធ្លាក់សូនមករហូតនេះមិនធ្លាក់មកមួយតំបាញ់តោះតោះយើងមិនញ៉ាំហត់គូចមួយអានេះពណ៌យើងការឈូកចូលទៅខ្លាចបានហ្មងចុយអូអានេះមួយអត់បានហ្មងអេអេអេអាឡបលយោម៉ានចកូតម៉ានចកូតអើយងាប់បាត់ហើយជុលដៃឡើយជុលឡើយអេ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 ទ្រាំមិនបានទេអញ្ចឹងហ្មងអាអឺអត់វាឆ្លាស់អញ្ចឹងហ្មងអឺអាស៊ីម្ដាយទៀតចូលវិញមិញយល់ល្អយើងគួរតែកំចាត់តែសត្រូវជុំវិញនឹងសិនបងប្អូននេះអានឹងការធ្វើតែប្រហែសរបស់យើងអូយសែតមែនតើណាឥឡូវសល់ច្រើនក្បាលទៀតបងប្អូននេះគាត់តែវារៀងខាត់ទៅពលាយើងបន្តិចអូខេបងប្អូននេះតោះទីផុតយើងបានមកដល់ផ្ទះវិញហើយដើម្បីកុំឲ្យខាត់ទៅពលាខ្ញុំខ្ជិលនៅខាងទៀតណាបងខ្ញុំជីកមើលមិញវាដូចមានអាផ្លាស់ពណ៌ទៅស្អាតទៅពណ៌ដិតល្អបងប្អូននេះដូចដល់នេះឃើញឡើងក្រហមក្រហមតែងហ្មងវាពណ៌អញ្ចឹងអញ្ចឹងມັນមើលឃើញស្អាតអានេះមិញបានពណ៌ស្អីគេនេះបានតែមួយទៀតនេះមិញអានេះក៏ពណ៌ស្អាតដែរឃើញវាពណ៌វាដិតល្អដល់ពណ៌អញ្ចឹងអញ្ចឹងហ្មងມັນស្អាតស្អាតហើយក្រាំនោះដូចជាវាមើលទៅគឺជាអស្ចារ្យខ្ញុំក៏ខ្ជិលប្រោចទៅវាពណ៌ដូចរៀងបតិបតៈមិនហ្នឹងអូលេងវាសុបាយមែនទេបងប្អូននេះអត់តន់អស់ចិត្តទេនេះអាប់ដល់មិចក៏ដូចអត់នេះអត់តន់អស់ចិត្តនៅចង់លេងវាទៀតនេះវាពងនៅសុបាយខ្ញុំឆ្លាញ់អត់ចាស់នេះមិនងើយឡើងលើទៅលោតបានខ្ពស់អីក៏លោតនៅឆ្ងាយដែរអត់ទេលោតទៅទៅមុខហ្មងនិយាយទៅអានេះទៅមុខឆ្ងាយហ្មងបងប្អូននេះហ្នឹងហើយវាសំខាន់លោតដល់អផតចេះអានេះតាមមើលបើសិនជាយើងងើយឡើងលើចេះនេះអានេះបានលោតទៅបានខ្ពស់នេះអូអត់ទេអានេះតោះយើងហូរកន្លែងណាយើងខ្ពស់តិចនេះឲ្យវារៀងងើយតិចតាមមើលមានអត់លេងអស់ចិត្តផង
នេះអាអូអានេះនេះនេះអានេះឡើងអាក្រហមនឹងទៀតអាឆ្ងាញ់ហ្មងនេះចង់លោតទៅឲ្យវាដល់នោះហ្មងវាដល់ហេអត់ទេបានវាលោតទៅបុកចឹងហ្មងអូខេម៉ៅស្ដាំអូហូវាលោតទៅម៉ៅស្ដាំនេះអាចតោងនេះចុយម៉ាស់នេះអានេះដូចជាមិនលឿនដូចតៃឡាប៉ុន្តែវាគ្រាន់បើទេតាហើយយើងលោតទៀតមកអូខេអានេះយើងដាក់ដល់ពូលវាហ្មងនេះនេះពេញ power ហើយអានេះបើលឿននេះម៉ៅស្ដាំទៀតមកវារឿងបបាក់បាត់ចកោតតិចបងប្អូននេះអានេះនិយាយទៅពេលវាតោងស្រៀងរកត្រែកតែរឿងបបាក់បាត់ចកោតគូសំដែរហ្នឹងរកត្រែកតែចឹងតែពេលតោងចឹងរឿងបបាក់បាត់ចកោតទៅណាអូយខ្ញុំជីជីមបាត់ឲ្យវាឡើងឲ្យបានដល់លើហ្មងបងប្អូននេះអូឡើងដល់លើហ្មងខ្ញុំលោតពីលើទៅខ្ញុំចង់ដឹងមើលវាលោតបានកម្ពស់ណាអូខេអូសាគ្រីស្តាល់អឺខ្ញុំមើលផ្ទះយើងសិនអូឥឡូវបងប្អូនថាមើលដល់ត្រឹមផ្ទះឬមួយក៏ផុតផ្ទះខ្ញុំលោតពីត្រឹមហ្នឹងទៅហ្មងនេះនេះនេះអានេះត្រង់ចេះកុំឲ្យវាផ្អៀងខ្លួនអូខេលោតមកដល់ផ្ទះហ្មងបើមិនដល់ផ្ទះហីខ្ញុំថាមិនស្រួលដល់ផ្ទះមកដល់ផ្ទះល្មមបើអញ្ចឹងឯងបានត្រឹមអប់ហើយបងប្អូនថាមិនដែរខ្ញុំថាភូសផ្ទះព្រោះវាលោតបានឆ្ងាយមែនប៉ុន្តែដល់ពេលវាអស់ខ្យល់ឈប់ហ្មងតោះតើអើយវូសង្ហោបងប្អូនទាំងអស់គ្នាចុយមកមើលភ្នែកអូអត់ដល់អប់ល្មមចុយអូអានេះតាមពិតបើសិនជាកុំទៅអប់បងប្អូននេះផ្ទះល្មមនេះនេះចុយមកជួយមកជាប់ស្អីនៅលើនេះជាប់អាស្អីគេនៅលើអប់នេះអូទៅហើយទៅហើយទៅអានេះធ្លាក់មិនអត់ស៊ីដូចមិនដែរខ្ពស់ណាស់ចង់ក្បាលនេះមកអើយវុចអត់បញ្ហានេះធ្វើមិនដឹងជប់ជប់អានេះលោតចេះផុតនេះអត់អីទៅរត់អូអូទៅម៉ៃស្ដាំអូម៉ៃស្ដាំតោងជាងធ្លាក់ខ្លួនវិញអូលួយមែនតើអូអែមតើអានេះមិនធ្វើទេភុចលើស៊ីមកតុយអ្នកនេះដល់ពេលចាញ់ចានេះមកវាដោយតែគ្នាវាបងប្អូននេះពេលវាធ្វើអាគូថុចឲ្យទៅដាក់ទៅពួកអាផ្សេងអត់វាអត់មានដូចថាបាញ់សំណាញ់បាញ់អីដូចអាពីងពីងយើងនេះអាពីងយើងលេងអីអាពួកអាពីងពីងយើងអាធម្មតាវាមានអាស្គីលបាញ់សំណាញ់តែបងប្អូននេះអស់ចិត្តដែរបានលេងបន្តិចទៀតដែរមកឲ្យលេងមួយផ្លេតនេះគ្រាន់តែឡើងអាក្រមនេះឡើងឡើង4 5ដងញាក់សាច់ហ្មងបងប្អូនអស់គ្នាតោះឥឡូវសន្មតថាសូមចប់តាមប៉ុណ្ណឹងវីដេអូនេះបាទអើជីចុងក្រោយនេះខ្ញុំបានសូមអរគុណទៅដល់បងប្អូនប្រុសអ៊ីនសំណាងបាទអរគុណមែនតើបងប្រុសអ៊ីនសំណាងដែលគាត់បានឧបត្ថម្ភមកចំនួន14សែនផងដែរបាទចូលចិត្តវីដេអូបងធ្វើណាស់បាទអរគុណមែនតើសម្រាប់ការចូលចិត្តនិងគាំទ្របាទហើយបន្តមកទៀតខ្ញុំបានសូមអរគុណទៅដល់បងប្អូនប្រុសមឿនសុកច័ន្ទបាទអរគុណមែនតើបងប្រុសមឿនសុកច័ន្ទដែលគាត់បានឧបត្ថម្ភមករូបខ្ញុំចំនួន80សែនទៀតហើយបាទអរគុណមែនតើគាត់អាសាឧបត្ថម្ភដែរប៉ុន្តែអត់មានដាក់គោលបំណងអីទេគាត់ដាក់តែប៉ុណ្ណឹងដឹងតែផ្ញើពីវិនមកវិនអញ្ចឹងក៏អាសាឧបត្ថម្ភមិនដែរបាទអរគុណមែនតើបងប្រុសមឿនសុច័ន្ទហើយមួយទៀតហ្នឹងក៏សូមអរគុណដល់បងប្រុសសុឈៀនបាទអរគុណមែនតើបងប្រុសសុឈៀនដែលគាត់បានផ្ញើមកចំនួន10,000ដែលវាស្មើនឹង2.69ដុល្លារដែរអរគុណមែនតើគាត់បានដាក់ challenge ឲ្យខ្ញុំធ្វើថ្ងៃមុនហ្នឹងឲ្យខ្ញុំចាប់ជន់ណានថាឲ្យបាន10ថ្ងៃមុនខ្ញុំចាប់ទៅបាន7លីតែឥឡូវគាត់ផ្ញើមកហើយមិនផ្ញើមក10,000ទេផ្ញើដល់10,000បាទអរគុណមែនតើប៉ុន្តែគាត់ថា3ក្បាលទៀតហ្នឹងសូមកូននាងមកបងហើយចាំភៀកអានេះមិនដឹងចាំភៀកអីស្រីអត់តន់អស់ចាំតភៀកអីក៏ចាំអីទេបាទអរគុណមែនតើ3ក្បាលទៀតសុំកូននាងកូននាងហ្នឹងទៅចាប់វាបានទេមានតែលួចពងនាងអញ្ចឹងឯងមានតែខ្ញុំប្រកាត់ពូចូលពងនាងហ្នឹងដើម្បីយកមកភ្ញាស់អញ្ចឹងមានតែប្រកាត់ពូជឯងបាននឹងពងធំធំដូចខ្ញុំទៅយកមុនហ្នឹងអញ្ចឹងឃើញទេមានតែ level 10 5 10 40បានតែភ្លើងណាមួយ level ទៅ5បានគេហ្នឹងសិន level ទីទូចតែជាយើងមាននាគធំធំហើយវាយើងយកទៅប្រកាត់វិញបាទពងមកក៏វារៀងធំដែរហើយអ្វីដែលសំខាន់ហ្នឹងនាគហ្នឹងគឺមានបញ្ហាត្រង់ថា
វាពេលប្រើ skill បងប្អូននេះវាប្រើ skill ត្រូវសັດណាយើងភ្លុំភ្លើងភ្លុំអីត្រូវសັດណាអញ្ចឹងបើសិនជាយើងចង់យកនាគនឹងយកទៅវាយមេវាយអីខ្ញុំខ្លាចទៅពេលវាយវាប្រើ skill ទៅវាត្រូវគ្នាឯងខ្ញុំកាលមិនអាសັດវាយងាប់វាទៅទៅងាប់ដោយសារគ្នាឯងនឹងវិញខ្ញុំអត់ដឹងថាវាទៅរួចមិនរួចទេតោះឥឡូវកុំឲ្យវាឆ្ងាយអញ្ចឹងសុំសន្មតតែប៉ុណ្ណឹងហើយចុងក្រោយនេះខ្ញុំបានសូមអរគុណទៅដល់បងប្រុសទាំង3នាក់ដែលបានឧបត្ថម្ភដល់រូបខ្ញុំបាទខ្ញុំបាទមានអ្វីទេមានតែសូមជូនពរឲ្យបងប្រុសទាំង3នាក់រកស៊ីទទួលទានមានបានលុយកាក់ហូរចូលមកសម្រាប់ឆ្នាំថ្មីនេះលុយធ្វើអ្វីចេះតែហូរចូលមកដល់ម្ដងខ្លួនបាទបើធ្វើការងារអ្វីសូមឲ្យបានចេះតែឡើងឋានៈឲ្យមានការគោរពស្រឡាញ់ពីអ្នកដតីមានតែបងប្អូនចេះតែជួយជ្រោមជ្រែងរហូតឲ្យគិតបងប្រាថ្នាអ្វីនឹងក៏បានសម្រេចដោយតែប្រាថ្នាបាទហើយលុយកាក់នឹងក៏សូមហូរចូលដូចទឹកចឹងហើយឲ្យសូមអតនាមកណាឲ្យមានតែសេចក្តីសុខនិងសេចក្តីចម្រើនគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀនឡើយបាទហើយខ្ញុំបាទក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលខំចូលរួមតាមតាមទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បាទខ្ញុំបាទក៏សូមជូនពរបងប្អូនទាំងគ្នាជួបតែសំណាងល្អសុខភាពល្អអនាគតបបរុងរឿងបាយបាយបងប្អូនទាំងគ្នាយើងនឹងជួបគ្នាថ្ងៃស្អែកជាបន្តទៀត